គូនប្រុសស្រីស្រ័យយំលូឡាមុខក្រុងកាអពុកសុំលុយ10000ដុល្លារសងធនាគារមានហេតុកាប់ភ្នាក់ផ្អល់ដល់មហាជនទាំងព្រឹកនៅមុខក្រុងកាគណៈក្មេញប្រុសស្រី៣អ្នកបងប្អូនមុខឈូស្រ័យយំសុំអោយអពុកខ្លួនដែលកំពុងអង្គុយផ្ទឹមជាមួយប្រពន្ធក្រៅជួយសងលុយជុំពាក់ធនាគារ10000ដុល្លារ ហេតុការដកគម្ររនេះកើតឡើងនៅព្រឹកថ្ងៃទី24ខែមិថុនាឆ្នាំ2022នៅភូមិជ្រោយឃុំព្រះបាទជន់ជុំស្រុកគិរីវงศ์ខេត្តតាកែវតាមការរៀបរាប់ពីក្មេញប្រុសស្រីទាំងបីអ្នកថាឪពុកខ្លួនឈ្មោះពេជ្រធេរៈបានមករៀបការជាមួយប្រពន្ធថ្មីឈ្មោះង៉ែតស្រីវឿន ទាំងដែលបំលងជាច្រើននៅមិនតាន់សងធននីការួចខ្មែងខ្មែងដែលជាកូនបន្តថាម្ដាយនឹងឪពុកខ្លួនបានលៃលះគ្នាហើយតែទ្រពសម្បត្តិរួមនៅមិនតាន់បែកចែកទេហើយឪពុកពួកគេបានចោះចែងពីផ្ទះយកឡានមួយគ្រឿងទៅជាមួយផងថែមទាំងមិនបានជួយបងលួយធននីកាដែលជំពាក់នោះទេតើពេលនេះពួកកត់ត្រូវជាកូនអាណិតម្ដាយក៏សម្រេចចិត្តមកជុំអង្គឪពុកសុំលុយ10000ដុល្លារយកទៅសងធននីកា សមបញ្ជាថាលោកបេតិរានឹងប្រពន្ធឈ្មោះអានចន្ទថៃចាប់ដៃគ្នារៀបការរហូតមានកូនស្រីពីរនាក់និងកូនប្រុសម្នាក់ហើយក៏បានលែងលះគ្នាកាលពីប៉ុន្មានខែមុនបនសតទុកកូនទាំងបីដែលកំពុងសិក្សាជាមួយនឹងបំលធនាគារយ៉ាងច្រើនឲ្យប្រពន្ធនឹងកូនជាអ្នកទទួលខុសត្រូវចំណែកខ្លួនបានយកឡានតូមមួយគ្រឿងនិងបានរៀបការប្រពន្ធថ្មីដែលមានផ្ទះនៅទលមុខផ្ទះគ្នាផងដែរ